មេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសចុះផ្សព្វផ្សាយលើការងារអប់រំចិត្តសាស្ត្រនយោបាយនិងសភាពការវិវត្តថ្មីថ្មីឆមីទី1ឆ្នាំ2019ដល់កងរាជអាវុធហត្ថខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2019នេះអយុដំឧត្តមសេនីយ៍ឯកប្រសិទ្ធមេបញ្ជាការរងតំណាងនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសចុះផ្សព្វផ្សាយការងារអប់រំចិត្តសាស្ត្រនយោបាយនិងសភាពការវិវត្តថ្មីថ្មីឆមាសទី1ឆ្នាំ2019ដល់កងរាជអាវុធហត្ថខេត្តត្បូងឃ្មុំប្រមាណ110នាក់ក្នុងនោះមានការចូលរួមពីសំណាក់អយុដំឧត្តមសេនីយ៍ត្រីវ៉ាសារិទ្ធមេបញ្ជាការកងរាជអាវុធហត្ថខេត្តត្បូងឃ្មុំអយុដំវរៈសេនីយ៍ឯកអៀងភិរៈមេបញ្ជាការរងនិងជានាយសេនាធិការកងរាជអាវុធហត្ថខេត្តព្រមទាំងមេបញ្ជាការរងនាយរងសេនាធិការប្រធានអនុប្រធានមន្ទីរនាយរងការិយាល័យនាយទាហានរងនិងពលទាហាននៃកងរាជអាវុធហត្ថទូទាំងខេត្តត្បូងឃ្មុំក្នុងឱកាសនោះអយុដំឧត្តមសេនីយ៍ត្រីវ៉ាសារិទ្ធបានឡើងបង្ហាញពាក់ព័ន្ធនឹងលក្ខណៈភូមិសាស្ត្រសភាពការទូតទៅក្នុងខេត្តនិងការងារដែលកងរាជអាវុធហត្ថខិតខំសម្រេចបាននិងទិសដៅបន្ទាប់ដែលត្រូវអនុវត្តសម្ដៅយ៉ាងណាធានាឲ្យបាននូវសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋទូទាំងខេត្តពិសេសបង្ការនិងបង្ក្រាបរាល់បទល្មើសនានានិងរាល់សកម្មភាពបង្កចលាចលនានាធ្វើឲ្យអសន្តិសុខនៅក្នុងមូលដ្ឋានទឹកដីខេត្តត្បូងឃ្មុំដែលក្រោមការចងអល់បង្ហាញពីសំណាក់នាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសមានប្រសាសន៍ក្នុងវគ្គបំពន់នោះអយុដំឧត្តមសេនីយ៍ឯកប្រសិទ្ធបានលើកបង្ហាញប្រាប់ទាំងយុទ្ធសាស្ត្រវិធីសាស្ត្រនិងចិត្តសាស្ត្រក្នុងការអនុវត្តការងារប្រកបដោយភាពវៃឆ្លាតពិសេសរាល់ការចុះប្រតិបត្តិការងារលោកមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសក៏បានលើកបង្ហាញពាក់ព័ន្ធនឹងសភាពការថ្មីថ្មីទាំងក្នុងនិងក្រៅប្រទេសពាក់ព័ន្ធល្បិចកលនយោបាយអន្តរជាតិរបស់សហរដ្ឋអាមេរិកដែលពាក់ស្រោមមុខមនុស្សធម៌ក្រោមរូបភាពជួយសង្គ្រោះតែញុះញង់ឲ្យប្រទេសនានាឈ្លោះគ្នាដើម្បីធ្លាក់ចូលមនោគមវិជ្ជារបស់ខ្លួនក្នុងការចរាចរនៅសភាវុធដែលខ្លួនផលិតយ៉ាងច្រើនលើសលប់នោះលោកបញ្ជាក់ថាទោះបីយ៉ាងនេះក្តីកម្ពុជាមិនបានចោះញោមនៅទង្វើដល់អាក្រក់របស់អាមេរិកនោះដែរក្រោមការដឹកនាំដ៏ឈ្លាសវៃពីសំណាក់សម្ដេចតេជោហ៊ុនសែននាំប្រទេសចេញពីភ្នក់ភ្លើងសង្គ្រាមធ្វើឲ្យប្រទេសមានសុខសន្តិភាពស្ថិរភាពនយោបាយទោះបីបច្ចុប្បន្ននេះកម្ពុជាទទួលរងព្យុះភ្លៀងពីប្រទេសមហាអំណាចអាមេរិកនោះក្តីជាពិសេសក្រោមបទបញ្ជាដ៏មើងម៉ាត់ពីសំណាក់នាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលកងកម្លាំងអាវុធហត្ថទូទាំងប្រទេសត្រៀមជាស្រេចក្នុងការការពារបូរណភាពទឹកដីនៃកម្ពុជាអយុដំឧត្តមសេនីយ៍ឯកប្រសិទ្ធក៏បានផ្ដាំផ្ញើដល់កងកម្លាំងកងរាជអាវុធហត្ថទាំងអស់ទូទាំងខេត្តត្បូងឃ្មុំបន្តសាមគ្គីគ្នារួមគ្នាអនុវត្តតាមបទបញ្ជាឲ្យបានមើងម៉ាត់ប្រកបដោយភាពឆ្លៀសវៃដើម្បីធានាឲ្យបានសុខសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួន